បាយស៊ីហ្នឹងមានដឹងគេដាំបាយហ្នឹងទុកឲ្យតាយកទៅវត្តទេហ៎បើឲ្យហ្នឹងក៏អញ្ចឹងដែរអាបាយដាំចិននេះគ្រាន់តែឌុះខ្លួនឯងទៅដាក់ស្រាក់ទៅក៏ពិបាកវេទនាដែរពីការអស់ហើយចុះអាមួយនោះវាមកផ្ទះអត់ទេ វាចេញមកតាំងពីព្រឹកហើយតើ ឮថាយកពីណាមកហ្នឹង សង្សារវានោះ ទាំងបងទាំងប្អូនទាំងស្រីទាំងប្រុសហ្មងណោះទៅធ្វើការមិនបានប្រហែលទេមានប្តីមានប្រពន្ធមានសង្សារអស់ហើយ ចដូនចតាណាមានតែដួយឲ្យដប់កឹបគុជមួយគៀនមានកាំងរាំងរុនគុនគូរូរយប៉ុយពិនងិនងួនសួនសៀនមានបានសានសុកបុកសុចភ្លុចផ្លាប់សាប់ភ្លឺ ហើយបានមកពីណាហ្នឹងស្រីហាងមែនហ្នឹង មីង ឯងចាប់យកចេញពីផ្ទះនោះភ្លាមហើយលើអញឲ្យឯងឯងយកចេញអញចាប់ងាប់ មីង យកចេញឲ្យចាប់អញចាប់ងាប់រត់ជាប់គុកទាំងអញលើហឹមឌូបាយស៊ីហ្នឹងមានដឹងគេដាំបាយហ្នឹងទុកឲ្យតាយកទៅវត្តទេហ៎ ហើយខ្ញុំមិនដឹង បើមិនដឹងមិនក៏ប្រភ្លើឌូស៊ីគ្មានដឹងក្បាលកុយអីចឹងបើគុំទៅវត្តស្មាននឹងដាំតំព្រឹកឲ្យឯងច្រាស់ហ្នឹងឯងបើឲ្យហ្នឹងក៏អញ្ចឹងដែរអាបាយដាំចិននេះគ្រាន់តែឌុះខ្លួនឯងទៅដាក់ស្រាក់ទៅក៏ពិបាកវេទនាដែរពីការអស់ហើយបនទៀនម្ដងមកកាលមានដែរបានសบายគេទេឪផងកូនផង អើយកូនឲ្យកូនខែបនសនអាដៅតមមាត់តមកខ្លះទៅ កូនឯងធ្វើអញ្ចឹងមិនបានបន បានបនពីកាលដែរបានបនពីកាលនៅរស់នៅក្នុងនរកប្រាចឹងណា គ្រាន់តែបាយមួយចានត្រឡមមួយវែកហ្នឹងឲ្យកូនវាស៊ីទៅវាមានពោះពងមានអីណាបនវានៅហ្នឹងអា ធ្វើបនមួយប្រាច់នរកហ្នឹងឯង កូនហើយកូនខែសនមនអាដៅឡូឡាឡូឡាអូយទៅកំណាញ់អីនេះអត់មានទាស់ខុសអីទេឲ្យតែយើងដួសទុកទៅវត្តផ្សេងកូនហូបផ្សេងចឹងទៅវាមានអី ទម្លាប់អាក្រក់ហឹមមិនឲ្យពោឲ្យអីទេ ឲ្យលុយឲ្យ5000មកបាំងកូល ចុះលុយពួកហ្នឹងជូនហ្នឹង ចុះឲ្យទៅប៉ុនគេរហូតហ្នឹងអស់ហើយ គិតតែពីបនហ្នឹងមិនបាច់គិតពីបាបហ្នឹងផ្ទះហ្នឹងទេមាននេះចិត្តងាប់ហើយ តមាត់តមករៀនជំរុះខ្លះទៅកូនអើយយើងធ្វើប៉ុនបានវាពេញ ហឹមមិនបាច់ពោមិនបាច់ស្អីទេ តាទៅវត្តអាចៅ ចា មើលផ្ទះមើលកបាយ ចុះអាមួយនោះវាមកផ្ទះអត់ទេ វាចេញមកតាំងពីព្រឹកហើយតើ ឮថាយកពីណាមកហ្នឹង សង្សារវានោះ ទាំងបងទាំងប្អូនទាំងស្រីទាំងប្រុសហ្មងណោះទៅធ្វើការមិនបានប្រហែលទេមានប្តីមានប្រពន្ធមានសង្សារអស់ហើយ ចុះវាមិនក្មេងណាម៉ែ ផើមដូចនឹងឯងហ្នឹងឯងឲ្យប្របាអញហ្នឹងឯងមីនេះណាអ្នកលក់ហ្នឹងមើលប្រេស៊ីអាតិចមួយមើលក្តៅណាស់វើយមេឃណាទឹកកលែនអូយមេឃក្តៅចឹងដាក់ទឹកកលាចទៅអើយអាតិចសេពត្មងវើយអឺមេឃក្តៅចឹងក៏ត្រូវម៉េះអឺ ណាហ្នឹងឌី កូនមីងឯងហ្នឹង អូហ្នឹងស្រីដែលគេថានាំមកហ្នឹងហ៎មេឃឡើងក្តៅចង់ងាប់លេងលេងលេងពាក់អាវចងខ្សែមិនតិចហ្នឹងហ៎ សម័យហ្នឹងមីងឯង សម័យណាសម័យអញអត់ចូលចិត្តតែមួយហ៎អញអត់ពេញចិត្តទេមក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 ធ្វើចេញមកចឹងហ៎ អូយចៅអីទៅវិញកាហ្នឹង ខ្ញុំនេះថ្ងៃ17តា អូចាំឆ្លងហើយហ៎ ឆ្លងហើយតាបាទអូអូនមកប៉ុន្មានថ្ងៃហើយ មកយូរតើបង វានៅតែនឹងតា អូមកនៅហ្នឹងហើយ ហ្នឹងហើយ ហើយប៉ុន្មានខែហើយ 8ខែបង អូនៅតែមួយខែទៀត ចា ជប៉ាគេមកខាងហ្នឹងក៏ទៅខាងគេ បែកបាក់គ្នាអស់ហើយ អូអូសុំទោសចុង អី អូតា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 នេះមានទឹកផ្លែឈើប្រេស៊ីតាណាគ្រាន់នេះប៉ុនចប់ទៅតាបានភាសាមួយថ្ងៃមួយកំប៉ុងពីរកំប៉ុងអញ្ចឹងទៅនេះមួយកែហ្នឹងមានប្រហែលរសជាតិហ៎មានទឹកតឡាចទឹកតែទឹកខ្មុំទឹកសណ្តែកទឹកប៉មទឹកតាពាំងបាយជូរហើយទឹកកលែន មកបានខ្លះស្អីអត់តិចទៀតហើយចាំហូបអូយត្រូវណាស់អាមេក្តៅអញ្ចឹងតាហើយបច្ច័យតិចទូចទេតាអើយ អឺ ខ្ញុំមិនទាន់ធូរធារអីទេតាមលទ្ធភាព អូចដូនចតាអើយណែចៅណុយណែបានមានទឹកផ្លែឈើប្រេស៊ីនឹង ប្រេស៊ីបាទ អញ្ចឹងសុំជាដូនជាតាណាមានតែដួយឲ្យដប់កឹបគុជមួយគៀនមានកាំងរាំងរុនគុនគូរូរយប៉ុយពិនងិនងួនសួនសៀនមានបានសានសុកបុកសុចភ្លុចផ្លាប់សាប់ភ្លឺណាក៏បានដឹងឮហើយសុំមកឲ្យពើឲ្យជ័យចៅណុយនេះឲ្យមានអាយុវែងរស់ស៊ីចេះតែមានចេះតែបានណាចៅណា អ្នកណាខ្លះតាមិញជីជុកកាច់ជើង អូញាតិកា7ដណ្ដានរបស់យើងខ្សែយើងទាំងអស់ហ្នឹងណា តែចែកឋានទៅហ្នឹង ចែកឋានហើយ តានេះចាំទាំងអស់ និយាយចាំមិនពីជាដូនជាតាជាទួតជាលាយើងហ្នឹងណាអើយអរ បាទ គុណណាស់ណា បាទអូមីង ចូលណាមួយហ្នឹង មានតន់មកដល់ណាម៉ែ តន់មកដល់ស្អីជីកាត់មុខតូចគេមិញហ្នឹងវាចូលណាមិញហ្នឹងហ៎ នោះ ហើយបានមកពីណាហ្នឹងស្រីហាងមែនហ្នឹង មីង ហាហើយហើយហើយឆាប់យកចេញភ្លាមហើយឆាប់យកចេញពីផ្ទះហ្នឹងភ្លាមហើយលើអញឲ្យអញយកចេញអញចាប់ងាប់ មីង យកចេញឲ្យឆាប់អញចាប់ងាប់រត់ជាប់គុកទាំងអញលើ មីង អញអាកូនអញអញអញរកអីចាប់ឲ្យងាប់ហើយទៅតែអញនិយាយលេងមែនណាអញរកអីចាប់ឲ្យងាប់អញជាប់គុកខែមិនសាក់ខែបនទៀតគាត់ទេ មិនមិនវាស្រឡាញ់គ្នាមីឯងទៅទៅស្គូតចឹង ហើយខ្វះណាស់មែនហ៎ហើយទៅពីលូណាមកហ៎ ហើយមីឯងវាមិនមីឯង អេអញអត់ត្រូវទេ អឺ អញលើអញឲ្យអញទៅអញចាប់ងាប់អញអាអាអូនអញឲ្យគុកគាត់អញចាប់ងាប់កំគុកទៅជាប់ណា រើអើកូនគេចុះកូនឯងដូចកូនឯងស្អាតណាស់ចឹង ហ្នឹងបើអញនៅផ្ទះមានមួយអញយកមកមួយទៀតអញ ក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរកុំភ្លេចទឹកផ្លែឈើ Fresi ទិញយកទៅជូនពុកម៉ែយាយតានៅស្រុកកំណើតប្រគេនព្រះសង្ឃសែនទេវតាឬក៏ទៅដើរលេងកន្លែងកំសាន្តញ៉ាំអីជុំគ្នាគឺថាត្រូវតែម្ដងជាមួយនឹងទឹកផ្លែឈើ Fresi ហើយមានច្រើនរសជាតិណាស់មាន Fresi តែទឹកឃ្មុំ Fresi ទឹកកលែន Fresi ទឹកសណ្ដែក Fresi ទឹកប៉ម Fresi ទឹកតឡាច Fresi ទឹកតាពាំងបាយជូរហើយបើ Fresi ទឹកកលែនដែលតែមិនចាញ់នេះបងប្អូនអើយអូយខ្ញុំឲ្យមេដៃហ្មងអញ្ចឹងក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរកុំភ្លេចទឹកផ្លែឈើ Fresi ស្រឡាញ់សុខភាពស្រឡាញ់សេដ្ឋកិច្ចជាតិញ៉ាំ Fresi។